អូខេសួស្តីអ្នកគ្នាបាទត្រឡប់មកជួបខ្ញុំម្ដងទៀតហើយ Prominent Channel អ្នកគ្នាថ្ងៃនេះខ្ញុំធ្វើការ review account Mobile Legend ដែលមានតម្លៃ15ដុល្លាររបស់គ្នាជាមួយនឹងខ្ញុំបាទខណៈនេះគឺមាន58%ម្លឹងមិចមួយ skin របស់គាត់ដល់ទៅ51 skin ហើយ rank ពីមុនរបស់គាត់គឺ Glory ជាមួយ rank បច្ចុប្បន្នគឺ Epic 2អូខេអ្នកគ្នាយើងរាប់ចាប់ពី Sand Special នេះទៅ skin របស់គាត់ហើយមានដូចជា Karina K ជាមួយនឹង True Star ហើយមាន Freya Epic Limited ជាមួយនឹង skin Adult Star ផងដែរអ្នកគ្នាណាហើយមាន Alpha Special ចូល Sand Special ជាមួយនឹង skin Franco Special ចូល Hurt Special Alex Special ហើយនឹង skin Elite ជាច្រើនទៀតអ្នកគ្នាឯកាមើលបានអូខេ account នេះគឺតម្លៃ15ដុល្លារហ្នឹងទី1គឺ rank របស់គាត់ប្រវត្តិ rank របស់គាត់ធំទី2 hero គាត់ជាងច្រើនគួរសមហើយ emblem មិច1ហើយ skin របស់គាត់50 skin ជាងអញ្ចឹងតម្លៃ15ដុល្លារហើយមាន epic limited 1ហើយនឹង skin star ច្រើនគួរសមដែរអ្នកនាងមកល្មមដែរអូខេអញ្ចឹងបើសិនអ្នកនាងមានចំណាប់អារម្មណ៍ក្នុងការទិញ hero mobile legend តម្លៃ15ដុល្លារអ្នកនាងទៅការឆាតជុំ page របស់ខ្ញុំបានដែលមានឈ្មោះថា Bonanza page ហើយខ្ញុំធានាសុខភាពជូនអ្នកនាង 100% មិនទេ record របស់គាត់គឺលយៗដែរអ្នកនាងនេះ Okay, bye bye អ្នកគ្នាចាំជួបគ្នានៅវីដេអូក្រោយ